3ដែលត្រៀមនឹងចូលរួមក្នុងការបោះឆ្នោតនឹងត្រូវធ្វើការចាប់ឆ្នោតយកកំណត់លេខរៀងសម្គាល់របស់ខ្លួនដែលនឹងប្រព្រឹត្តនៅដើមសប្តាហ៍ក្រោយនេះយោងតាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្ងៃកំណត់ការចាប់ឆ្នោតនឹងធ្វើនៅថ្ងៃទី29ឧសភាឆ្នាំ2023កម្មវិធីចាប់លេខរៀងគណៈបកនេះគឺប្រព្រឹត្តនៅបរិវេណគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលមានការនិមន្តជាងសម្ដេចសង្ឃរាជទាំងពីរគណៈចូលរួមតំណាងក្រសួងស្ថាប័នពាក់ព័ន្ធតំណាងគណៈបកនយោបាយតំណាងសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងអ្នកសារព័ត៌មានជាច្រើនរូបទៀតទៀត